ទឹកខាងក្នុងទូកដែលមានឈ្មោះថាមហិទ្ធរិទ្ធសែនជ័យបារមីប្រេងណងហ្វាកញ្ញាសិទ្ធាផ្កាឈុករត់វត្តខំកើតរតនគិរីកំពុងតែមានព្រៀបហើយមិញអត់ដឹងឈ្មោះទូកច្រើនអញ្ចឹងមិញចាំទូកហ្មងឬក៏យើងត្រូវមើលក្រដាសចាំដោយអន្លើទេក្មួយចាព្រោះថាទូក3-400ទូកយើងមិនអាចទៅចាំឈ្មោះទាំងអស់ទេបំរើវិស័យមួយនេះរាប់ឆ្នាំហើយសឹងតែមិនដែលបង្ហាញមកផងប៉ុន្តែថ្មីៗនេះប្រហែលប្រមាណខែមុននេះដែលពេលនោះក៏មាន social media ក៏បានមានការរិះគន់ទៅលើមិញពេលនោះរិះគន់មិញលើរឿងអីដែរចាអ្នកគ្រប់គ្រងតា2-3នាក់ឯងដែលគាត់ដូចថាផ្ទុះកំហឹងដែលចេញមកទាំងកំរោលដែលគាត់มันមានការប្រចារណាឲ្យបានដិតដល់ដោយសារតែភាពងប់ងល់របស់គាត់ចាគ្រប់គ្រងបាក់ទៅមួយខាងចាឥឡូវនេះងាកមកស្ដាប់រឿងអំពីប្រិយមិត្តរបស់យើងវិញជឿរើសអ្នកមានទ្រព្យតាមគ្រួសារទីបំផុតខ្លួនឯងត្រូវរស់នៅក្នុងវិមានដ៏ខ្មៅងឹតនៅផ្ទះខ្ញុំខ្លាចទៅជាចំណែកលើសដែលអ្នកផ្ទះពិតជាមិនចង់ឃើញមុខខ្ញុំទេមានផ្ទះធំមានទ្រព្យសម្បត្តិមានឡានទំនើបតែខ្ញុំប្រៀបដូចជាមនុស្សជាប់គុកបើកភ្នែកឡើងឃើញតែមុខម្ដាយក្មេកដែលគាត់សម្លក់លើសម្លក់ក្រោម We Talk Confession នាំមកជូនលោកអ្នកដោយយើងស្បើមឈ្មោះឆ្ងាញ់កំរិតពីពុបលោក Gansberg A real German premium beer រ៉ាប៊ីកម្ពុជា Premium Draft រសជាតិស្រស់បំផុតធូនីគាកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នក